ราไปมาไปดำสลออ่ะดำปะดำบ่อให้เราไปบอกตามที่เจ๊เราตามเอาพี่โยบางพวกแตงลายจิตีรอบอ่านนี่คือจิการเงินสมัครจัดระบาดพวกยืงให้ในปีนี้บางพวกยืงกำพงแต่ตรัสรูปอบอเปรึกมนต์เจงดำน้าแต่จีจังสต็อกตึกสำหรับสัตว์ปรีพักในขนมปรีอัสรามยืงนี่พักมาจุ่มถอดรุ่งอ่างปลาอบอไปเปรึกปลาถอดได้ปลาแต่วัดหน้าแต่วัดหน้าลายกวาดโมเทกาពួកយើងយល់ឃើញថាយើងត្រូវការអាងស្តុកទឹកមួយកន្លែងទៀតហើយក៏ពួកយើងចាប់ផ្ដើមគិតនឹងចូលរួមធ្វើឲ្យបានសម្រេចឡើងហើយនេះណែកំពុងតែធ្វើហើយធ្វើបណ្ដាលទៅជើងលេងបណ្ដាលទៅម៉ែឲ្យតាពីរនាក់ទៀតយូម៉ែណាមើលទៅបងប្អូនយើងធ្វើដូចអត់ហត់សោះហើយបើគេសួរថាដើម្បីឲ្យការងារបានសម្រេចឡើងតើបានអ្វីយកមកធ្វើការងារនេះយើងជួយគ្នាធ្វើអ្នកមានគំនិតជួយកើតអ្នកមានប្រាក់ខ្លះរែងគៀសពេញសម្ភារៈអ្នកមានកម្លាំងជួយកម្លាំងអ្នកចេះបច្ចេកទេសជួយគូសវាសជាដើមដើម្បីឲ្យការងាររបស់យើងបានសម្រេចឡើងហើយណែដល់ពេលដើម្បីនាំអាហារពួកជនយកឲ្យបងប្អូនយើងញ៉ាំហើយហូបហើយហើយនៅស្ទះច្រាំហើយទីបំផុតដោយប្រើរយៈពេលតែមួយថ្ងៃជាងសោះយើងធំក្លិនអាងស្តុកទឹកមួយគឺអាងស្តុកទឹកដែលមានទំហំ5ម៉ែត្រគុណនឹង10ម៉ែត្រជិតនឹងបានសម្រេចហើយសម្រាប់តម្កល់ទឹកទុកឲ្យសត្វព្រៃផឹកនៅរដូវរាំងស្ងួតនៅក្នុងអាស្រមព្រៃមេត្តាធម្មជាតិយើងនេះនេះគឺជាការងារស្ម័គ្រចិត្តពំបានជួលពាត់ជាតម្លៃថ្លៃឈ្នួលអ្វីនោះឡើយព្រោះការងារនេះគឺជាការងារស្ម័គ្រចិត្តទាំងអស់គ្នាអូញាប់ជាងគេម្នាក់នេះមកដល់ត្រង់នេះយើងចង់បញ្ជាក់ថានៅទីនេះកន្លងមកយើងក៏មានអាងស្តុកទឹកទំហំ7គុណនឹង12ដែលឧបត្ថម្ភដោយអង្គការសម្ព័ន្ធមិត្តសត្វព្រៃនោះផងដែរប៉ុន្តែដោយសារអាងស្តុកទឹកនោះបានធ្វើឡើងនៅលើទីទួលទីវាលតែសម្រួលបានតែប្រភេទសត្វខ្លះដូចជាសត្វឆ្លូសត្វប្រើសរមាំងកម្ពមាក្តាន់ញែងកងោកមន់ទូមន់ក្រិចមន់ព្រៃជាដើមអាស្រ័យផឹកបានហើយប្រភេទសត្វខ្លះដូចជាប្រភេទសត្វទួយរញីឆ្មាបាស្វាព្រាមជាដើមជាជីវសាស្ត្ររបស់ពួកគេមិនទម្លាប់ចុះដល់ដីទៅផឹកទឹកនៅទីទួលឬក៏ទីវាលនោះទេប្រហែលដូច្នោះហើយទើបយើងធ្វើអាងថ្មីមួយទៀតដើម្បីសម្រួលទៅដល់ប្រភេទសត្វទាំងនោះជាចុងក្រោយដើម្បីឧទ្ទិសបុព្វហេតុការងារដល់សត្វព្រៃរបស់យើងយើងនិយាយថាសូមចែកផែនដីឲ្យសត្វព្រៃបានរស់នៅផងអរគុណមិត្តសម្លាញ់ធម្មជាតិទាំងអស់ដែលបានចូលរួមអរគុណអ្នកដែលបានធ្វើឲ្យហត់ចិត្តហត់កាយហត់មាត់ហើយនឹងសំឡេងស្រែកជំទាលជេនៅចុងក្រោយឥឡូវស្រះនឹងហើយហើយញោមហើយគាត់ហើយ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 ដោយសារអីស្រះយើងនឹងហើយមើលសុំមើលស្រះតិចអ្នកនោះហើយដោយសារអីកម្លាំងសាមគ្គីគ្នាមកជួយគឺឲ្យគាត់ចាស់ដោយកម្លាំងលុយឬក៏កម្លាំងទឹកចិត្តទឹកចិត្តគេជួយគាត់ទឹកចិត្តហើយហើយណាប៉ុណ្ណឹងប៉ុន្តែកម្លាំងចូលរួមទាំងអស់ប្រមាណគេបាន40 50នាក់ហើយគុំចាស់តាំងមិនសល់មិនមកអើហើយមហូបថ្ងៃណាមហូបថ្ងៃនេះមកថ្ងៃណាឆ្ងាញ់ជាងទៅតែបាននំប៉ាំងហ្នឹងឯណាបានហូបបាយបានមកនំប៉ាំងមិនបាញ់ឆៃអូមកសល់មិនឆ្ងាញ់តែមកថ្ងៃណាតាំងដឹងឯងមកពីទីឡាយជាងហើយញុំសម្រុកតាប៉ិតអត់បាន2ថ្ងៃទេតាតាមួយថ្ងៃជាងឯមែននេះហ្នឹងហើយប៉ុន្តែតាស្ទៀវស្ទៀវអាកន្លោះកន្លោះរត់ចោលអាចចាស់ចាស់អាលីមែនទេមិនបាញ់ឆៅថ្ងៃនេះនំប៉ាំងមែនតាអាស្ទៀវស្ទៀវរត់ចោលអាចចាស់ចាស់អស់អស់រត់ចោលចាស់ចាស់អស់តាបានហើយក៏មើលអាយុពេកហូបបាយមែនតាសុខសប្បាយញោមណាញោមស្ម័គ្រចិត្តធ្វើកុំភ្លេចមនុស្សលោកអើយចែកផែនទឹកផែនដីឲ្យសត្វព្រៃបានរស់នៅផង Share the earth with wild animal thank you អូមានខ្លះមកសម្រាប់នៅក្នុងព្រៃណា